ធ្លាប់តែឮយិនសិនយិនសិនប៉ុន្តែអត់ដែលស្គាល់ពីដើមយិនសិនទេថ្ងៃនេះយកដើមយិនសិនវីដេអូដែលគេរកដើមយិនសិនព្រៃណាជូនបងប្អូនទាំងអស់គ្នាគ្រាន់មើលលេងខែងលោកបងប្អូនដើរជួបទៅអត់ស្គាល់ដើមយិនសិនរបស់ថ្លៃរបស់ល្អបងប្អូនទាំងអស់គ្នាអាហ្នឹងគឺដើមយិនសិនណាបងប្អូនដើមវាសន្តានវារូបរាងវាបែបហ្នឹងហើយវាមានផ្កាបែបហ្នឹងក្រហមបែបហ្នឹងបងប្អូនមើលតាមភិនភាគហ្នឹងទៅឃើញថាល្អដែរខែលោជួបដល់ចៃដន្យទៅអញ្ចឹងទៅយើងស្គាល់ស្រាប់អញ្ចឹងក៏ងាយស្រួលនៅក្នុងការយកដែរស្មានស្មានអញ្ចឹងទៅណាបងប្អូនគ្នាហ៎ហើយជីកមើលទៅបើថាឬហើយក៏ដើមនឹងវាប្រហែលប្រហែលហើយជីកមកមើលវាអញ្ចឹងទៀតគឺត្រូវជាយិនសិនហើយហើយរបស់កម្រហើយងាយបានផលទេអានេះយិនសិនព្រៃដើរជួបណាហើយរបៀបក្នុងការរករបស់គេហ្នឹងបើតាមមើលទៅខុសត្រូវបងប្អូនអធិស្ឋានក៏អាចជាការស្មានទេមុននឹងគាត់កាយយកហ្នឹងខ្ញុំឃើញគាត់បង្ហាញពីធាងរបស់វាខាងក្រោមនោះ4ធាងអាចនិយាយបានថាប្រហែលជាយិនសិននឹងមានអាយុកាល4ឆ្នាំអញ្ចឹងណាស្មានហើយផ្ការបស់វាគឺបែបហ្នឹងសម្រាប់បងប្អូនដើរជួបអីដូចថាអត់ដឹងថាអាយុកាលវាប្រហែលប៉ុន្មានទេរាប់ធាងហ្នឹងទៅមើលផ្កាមើលអីចឹងទៅឃើញរូបរាងឃើញធាងបែបហ្នឹងបងប្អូនចំហែលជាអាចថាស្គាល់ឬក៏អាចថារកបានហើយហើយបើឃើញហើយកាយលមើលទៅប្រហែលជាប្រហែលប្រហែលអីដល់ហើយទៅថាមិនបាយមកដឹងណាគាត់ណាយើងបានមកមិនដឹងយកធ្វើអីទៀតបងយិនសិនមិនដឹងយកធ្វើអីទៀតណាអឺត្រាំស្រាទៅបងអត់ដឹងធ្វើអីត្រាំស្រាទៅយិនសិនឃើញបើតាមខ្ញុំឃើញក្នុងរឿងចិនយើងមើលកន្លងមកគេយកទៅធ្វើថ្នាំអាចនឹងដាំទឹកធ្វើដាំថ្នាំឬក៏ដាំស៊ុបអីចឹងទៅអឺអញ្ចឹងទៅត្រាំស្រាតែបើអីទៅដឹងយើងធ្វើអីនឹងជំនួយស្អីធ្វើអីទេមិនដឹងទេគ្រាន់ថាវាជាប្រភេទរបស់មានតម្លៃហើយប្រភេទយិនសិនព្រៃនោះវាកាន់តែថ្លៃទៀតដែរបងប្អូនគ្នាហើយងាយជួបទេតែកែឡូបងប្អូនអាសាដើរព្រៃដើរអីទៅឃើញនឹងអត់ស្គាល់ក៏ដើររំលងអញ្ចឹងទៅតែបើស្គាល់ហើយកាយមើលលេងណាហើយបើបានមកក៏អូខេល្អយិនសិនគឺល្អសម្រាប់សុខភាពអញ្ចឹងណាប្រទេសចិនប្រទេសកូរ៉េប្រទេសអីហ្នឹងគឺគេពេញនិយមខ្លាំងមែនតើជាមួយនឹងដើមយិនសិនហ្នឹងតែមិនដឹងថាវាមានច្រើនពូជច្រើនប្រភេទយិនសិនមិនដឹងទេបងប្អូនតែនេះគឺយិនសិនមកប្រភេទនេះខ្ញុំអឺយកវីដេអូនេះឲ្យបងប្អូនមើលឲ្យស្គាល់នៅដើមយិនសិនអញ្ចឹងណាយិនសិននេះអាយុកាល4ឆ្នាំយឺហើយរបៀបក្នុងការកាយមិនមែនជារឿងងាយស្រួលទេគល់យិនសិនប៉ុណ្ណឹងទេប៉ុន្តែកាយកម្លៀតប្រហែលចង់មកខាងពីទឹកដើម្បីកុំឲ្យប៉ះពាល់ដល់ឫសយិនសិនណាបងប្អូនទាំងគ្នានេះហើយកាយផិតភាពខ្លាំងមែនទែនកាយធ្វើត្រឹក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 អញ្ចឹងណាបងប្អូនគ្នាថ្នមខ្លាំងមែនទែនថ្នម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 មិនងាយរកជួបទេហើយថ្លៃខ្លាំងខ្លាចដាច់ឫសបងប្អូនគ្នាអឺអញ្ចឹងត្រូវកឡងជុំវិញអីចឹងទៅកឡងរៀងឆ្ងាយតិចខ្លាចឫសប៉ះឫសព្រោះខ្ញុំឃើញអឺជាធម្មតាដែលខ្ញុំធ្លាប់ឃើញណាពេលគេយកយិនសិនមកដល់ក៏គេសុទ្ធតែដាក់អឺកៅពង្រីកមើលដាច់ឬដាច់អីអត់ទៀតណាបងប្អូនគ្នាអញ្ចឹងមិនគេប្រយ័ត្នប្រយែងខ្លាំងមែនតើនៅក្នុងការរកដើមយិនសិនហ្នឹងតាមក្បួនខ្នាតគេមិនដឹងទេអត់ឲ្យដាច់ឫសណាបងប្អូនឃើញទេបងប្អូនឃើញទេអឺជីកហើយអឺលងទៅក្រោមរៀងជ្រៅដែរហើយចាប់ផ្ដើមកាយតិចតិចតសោះតសោះឡើងខ្លាចដាច់ឫសហ្នឹងហើយបងប្អូននេះតិចតិចថ្នមថ្នមខ្លាំងមែនតើនេះអញ្ចឹងពផុសពផុសវាឡើងបែបហ្នឹងណាបងប្អូនពផុសវាឡើងថ្នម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 ប្រយ័ត្នប្រយែងខ្លាំងមែនតើហើយកលុកដែលត្រូវជីកហ្នឹងដៃក៏ត្រូវលូកហ្នឹងលូកឲ្យផុតឫសហ្នឹងដែរបើដល់ទៅនឹងដាច់ហើយវាមិនមែនធំធំណាសរសៃឫសចិនសិនសរសៃទូចទូចហ្នឹងអញ្ចឹងមិនងាយរកជួបហើយជួបហើយក៏ពេលយកត្រូវតែប្រយ័ត្នប្រយែងខ្លាំងមែនតើបើមិនតែដាច់ឫសទៅលែងមានតម្លៃហើយបងប្អូនប្រហែលជាអញ្ចឹងព្រោះឃើញគេបើគេយកទៅធ្វើអីធម្មតាគេយកមកគេយកមកហ្មងតែអាគេយកទៅធ្វើអីមួយយ៉ាងទៀតហ្នឹងគឺគេសិតតែប្រើកៅយឹតពង្រីកមកខ្លាចដាច់ឬខ្លាចអីចឹងណានេះហើយដើមប៉ុណ្ណឹងឬវាប៉ុណ្ណឹងអូនមើលវាប៉ុណ្ណឹងមិនមែនលេងសើចទេណាហើយមិនតិចឆ្នាំទេ4 5ឆ្នាំឥឡូវចាប់ដើមជីកមួយទៀតហើយហើយមកគុំហ្នឹងមកកន្លែងហ្នឹងវាមាន3ដើមទៀតយយតែមួយដើមហ្នឹងអាយ៉ាដៃបាត់ហើយបងប្អូនអើយទៅយកមកដើមទៀតផ្កាវាក្រហមក្រហមបែបហ្នឹងឬវាបែបហ្នឹងដើមវាបែបហ្នឹងឃើញហើយស្មានស្មានជីកមើលលេងលេងទៅខៃឡូបានជួបចឹងដែរបងប្អូនទិញក៏ថ្លៃដែរថ្លៃខ្លាំងមែនតើជីកមើលទៅវត្តគ្នាកាប់តសោះតសោះដូចគាត់កន្លងវាជុំវិញអញ្ចឹងទៅហើយมันអាចយកដៃទៅដកដើមយិនសិននឹងមកបានទេ ទោះបីជាលងដល់ក្រោមក៏ដោយត្រូវលូកដៃថ្នមថ្នមឆ្កឹះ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 តសោះតសោះតសោះដីហ្នឹងឲ្យវាបែកខ្ទេចដើម្បីឲ្យយិនសិនហ្នឹងវាបានមកដោយអត់ដាច់ឫសអានេះពិបាករហើយរមងាយជួបហើយដល់ពេលជួបហើយនៅពិបាកជីកទៀតហ៎បងប្អូនអានេះដីធូធូទេបើដីរឹងរឹងដូចខ្លះហ្នឹងចប់បណ្ដោយវីដេអូខ្លះខ្ញុំឃើញគេរយិនសិនណាបងប្អូនបងប្អូនឃើញមានជក់ជក់បោះដីបោះបោះប្រយ័ត្នប្រយែងខ្លាំងមែនតើខ្លាចដាច់ឫសហ្នឹងណាបងប្អូនដល់គ្នាអូយតម្រាំតែបានយិនសិនដើមធំធំខ្លះលេងជីកមួយថ្ងៃអីណាបងប្អូនជីកគល់ឈើអីព្រោះប្រើសិតតែរបស់ទួយទួយឆ្កឹះឆ្កៀលឫសមកតសៃមកតសៃហ្នឹងដីវារឹងមិនដីទៅសោះផុសផុសអញ្ចេះដូចគាត់រៀងស្រួលយកទេបងប្អូនអើយ។